យោជនាឋាននឹងផាប់សន្យាស្ថិតនៅតាមបណ្ដោយផ្លូវលេខ 21A ក្រុងតាខ្មៅមិនត្រឹមតែបំពេញវិធានការ3កុំ3ការពារក្នុងការទប់ស្កាត់ការរីករាលដាលនៃជំងឺកូវីដ -19 ប៉ុណ្ណោះទេ បានចាក់ភ្លេងរំខានដល់អ្នកចិត្តខាងជាច្រើនលើងជាច្រើនសាដល់កណ្ដាអាត្រៀតជារៀងរាល់ថ្ងៃត្រូវបានសមត្ថកិច្ចចុះទៅធ្វើកិច្ចសន្យាជាលើកទី2កាលពីយប់ថ្ងៃទី27ឈានចូលថ្ងៃទី28ខែមិខរាឆ្នាំ2022តាមប្រភពព័ត៌មានដែល SBM News ទទួលបានបានឲ្យដឹងថាហាងសន្យានេះគឺតែងតែចាក់ភ្លេងនិងជ្រៀងរំលឹកខ្លាំងដល់យុបពកណ្ដាអាត្រៀតជារៀងរាល់យប់ដែលមិនខ្វល់ពីការសម្រាមរបស់ប្រជាពលរដ្ឋនោះនៅក្បែរចិត្តខាងនោះឡើយបញ្ហានេះប្រជាពលរដ្ឋក៏បានរីកា ជូនសមត្ថកិច្ចជាបន្តបន្តមកដែរនឹងបានធ្វើកិច្ចសន្យាលើកទី1ម្ដងរួចមកហើយប៉ុន្តែអ្នកគ្រប់គ្រងខាងមួយនេះមិនស្ដាប់តាមការណែនាំនោះឡើយនឹងនៅតែព្រើនដោយមិនដឹងថាមានក្នុងបង្អែកកម្រិតណានោះទេទៅបានជាមិនខ្លាច់ញុយញឹតនិងសមត្ថកិច្ចបែបនេះប្រភពព័ត៌មានពីពលរដ្ឋនោះនៅក្បែរចិត្តខាងហាងសន្យានេះបានឲ្យដឹងថាមិនត្រឹមតែចាក់ភ្លេងនិងច្រៀងរំលឺខ្លាំងៗដល់ពាកកណ្ដាលអត្រិតជារៀងរយយប់ប៉ុណ្ណោះទេអ្នកចូលទៅផឹកស៊ីច្រើនក៏ក៏នៅទីនោះព្រមទាំង គំបីការពីនៅក្នុងការតុបស្កាត់ការរីករាយដាលជំងឺកូវីដ -19 នោះឡើយខណៈដែលកម្ពុជាកំពុងតែប្រយុទ្ធប្រយែងខ្លាំងលើបញ្ហាកូវីដ -19 បំលែងថ្មីអូមីក្រុងដែលកំពុងតែរីកត្បាតនៅក្នុងប្រទេសកម្ពុជាគេសង្កេតឃើញហាងមួយនេះមិនបានរៀបចំវិធានការសុខាភិបាលនោះឡើយពោលគឺมันបានរៀបចំឲ្យមានការរក្សាគម្លាតនិងមិនទ្រទ្រង់ឲ្យបង្រាញ់កាត់ច្បាប់សំខាន់បន្ថែមទៀតដែលសកម្មភាពទាំងនេះហាក់ផ្ទុយទាំងស្រុងពីការណែនាំរបស់ក្រសួងសុខាភិបាលទោះយ៉ាងណាអញ្ញាធិបតេយ្យបានចោះទៅអបរំជា លក្ខទី2នឹងបានព្រមមានពីការបិទទ្វារហាងនៅក្នុងករណីដែលអ្នកគ្រប់គ្រងមិនអនុវត្តតាមវិធីនការរបស់ក្រសួងសុខាភិបាលទេនោះលោកសុកសម្បត្តិតៃជាមេការគ្រប់គ្រងទូទៅហាងសន្យានៅយប់ថ្ងៃទី27ខែមករាឆ្នាំ2022ក៏បានបដិដមេដៃទៅទូស្គាល់កំហុសលកកិច្ចសន្យាជាមួយនឹងអាញាធរដោយសន្យានិងធានីមិនចាក់ភ្លេងលឺខ្លាំងខ្លាំងរំខានដល់អ្នកជិតខាងទៀតនោះទេនឹងអនុវត្តវិធីនការ3កំនិង3ការពីរបស់ក្រសួងសុខាភិបាលចាប់ពីពេលនេះតទៅតន្ត នៅនោះប្រជាពលរដ្ឋរសនៅជាប់ក្បែរហាងគ្មានចម្លឺចិត្តថាអ្នកគ្រប់គ្រងហាងមួយនេះគោរពតាមកិច្ចសន្យានោះទេហើយអាជ្ញាធរសមត្ថកិច្ចចុះមកនេះក៏គ្រាន់តែធ្វើកំណត់ហេតុតាមបណ្ដឹងរបស់ពលរដ្ឋនិងដើម្បីយកលុយពីម្ចាស់ហាងឲ្យនោមគ្នាត្រឡប់ទៅកន្លែងវិញរកការជឿជាក់មិនឃើញទេ